បាទសួស្តីប្រិយមិត្តទាំងអស់គ្នាបាទវិលមកជួបខ្ញុំសាស្ត្រថ្មីម្ដងទៀតហើយខ្ញុំបាទសឹមតូលេងថ្ងៃនេះគឺចង់មករីវីយូគ្រឿងលេងខាងទីមានចៃគាត់កំងអូខេឥឡូវគឺមានគ្រឿងលេង 2-3 មុខបាទហ្នឹងហើយគឺហ្នឹងហើយសុំទោសផងខានរីវីយូចេញជាវីដេអូយូរហើយហ្នឹងហើយខានច្រើនថ្ងៃដែរឥឡូវយើងកុំខាតពេលវេលាយូរព្រោះឯងប្រញាប់ផ្ញើបានហើយប្រូនៅទីមានចៃផងឥឡូវគឺមានវិជាខ្នងហ្នឹងឥឡូវយើងមកមើលខ្ចៅខ្ចៅពណ៌ខ្ចៅពណ៌មាសរឹងបាទខ្ចៅនេះគឺគាត់យកទៅដាក់ជើងបូមហ្នឹងហើយពីថាយើងដោសាក់ស៊ីយើងយកសាក់ស៊ីលេងយើងត្រូវផើខ្ចៅហ្នឹងផើខ្ចៅស៊ីនក៏បានគាត់ថាខ្ចៅស៊ីនវាអត់មានពណ៌គឺយើងយកនេះដល់គ្នាឥឡូវគឺយើងបន្តវីដេអូយើងសារថ្មីបាញ់បរិសាថាមានប្រូគាត់ខលមកអញ្ចឹងវាដាច់ហ្នឹងហើយដាច់វីដេអូឥឡូវគឺយើងបន្តសារថ្មីគឺណែនេះគឺខ្ចៅដាក់សាក់ស៊ីដាក់ចលៃជើងបូមអូខេគឺយើងដាក់ចាំងទៅគឺរឹងមាំដែរបាទមកគ្រាប់វានេះ60បាតហើយអានេះគឺ45 40ហ្នឹងហើយខ្ចៅចាប់កប៉ែនហ្នឹងហើយហើយគាត់បានយកទៅខ្សែប្រាំងបូមគឺអានេះតម្លៃវា550វាខ្ញុំលក់ឲ្យគាត់ចុះបាន50ហើយខ្ញុំអត់តបានគុណជាលុយខ្មែរទេសូមអធិស្ឋានខ្ញុំផងគឺតម្លៃវាហ្នឹងហើយអាចចុះបាន50បាតដល់សល់500តាំងយើងមកមើលគាត់យកនៅបូមបាទគឺមកមើលគាត់យកកម្ម2ឈុតបណ្ណានេះកម្មសក្រមេហ្នឹងហើយ2បបនេះ340 60,000អេស 45,000 សូមអធិស្ឋានផងរីវីយូឲ្យប្រញាប់បានឲ្យគាត់ព្រោះឡានទេទឿន2ដងហ៎វា340 2បបហ្នឹងហ៎ហើយ60,000អេ46,000ហ្នឹងហើយហើយគាត់យកជាបូម state 6នេះបាទមាន logo state 6បាទមើលឃើញក៏ឃើញបើមិនឃើញក៏ហ្នឹងហើយព្រោះអានេះរៀងព្រើបូមហ្នឹងនេះបាទគឺហ្នឹងហើយដូចជាអបរយអនស៊ីរបស់ខ្ញុំគ្រប់ឃើញហើយគឺខ្ញុំ review ច្រើនបងច្រើនដងហ៎បូមហ្នឹងឥឡូវហ្នឹងហើយឥឡូវគឺបូមនឹងមើលហើយបូមនឹងតម្លៃវា850ចុះបាន50បាតបាទអញ្ចឹងគិតឲ្យខ្ញុំគិតឲ្យគាត់ថា800ឯងគឺ115,000ណាតម្លៃហ្នឹងអាចនិយាយជាមួយខ្ញុំបានទៀតចង់ដឹងពីតម្លៃអាចឆានមក Facebook ខ្ញុំមកឆានទៅសួរមកហើយយ៉ាងណាឥឡូវគឺយើងមកមើលខ្នងមកខ្នងនេះបានសៃគឺវាធន់កណ្ដាលមកល្មមប្រើមិនល្អពេកមិនអន់ពេកទេអាចទទួលយកបានតម្លៃវា700លុយបាតបាទគឺលុយខ្មែរស្មើនឹង100,000ឥឡូវគឺយើងមកមើលពណ៌របស់វានេះគឺវាមាន2ពណ៌បាទពណ៌មាសស្លេកហើយនិងមាសក្រហមអានេះគឺមាសក្រហមនេះឃើញនៅ800ណោះស៊ីទាំងគ្នាកប់សេរីហ្នឹងគឺឥឡូវអែមណាហ្នឹងមើលគឺខ្ញុំតើតាចេញពីធ្វើការគឺខ្ញុំយកបាននឹងមកតែម្ដងហើយយកមកគឺ review ចាក់ជូនមិត្តភក្តិទាំងគ្នាមកទស្សនាតែម្ដងហើយវាហើយយើងធ្វើការមកវាហត់អញ្ចឹងពេលថាយើងមករីវីយូមកនិយាយអញ្ចឹងក៏វាមានការរារអូលតាក់មាត់តែអីតិចតួចអញ្ចឹងទៅអញ្ចឹងបើសិនជាមានកំហុសខុសឆ្គងកន្លែងណាអីសូមអធិស្ឋានខ្ញុំផងហ្នឹងហើយគឺវាចិត្តរីវីយូចែកជូនអបរនអស់ស៊ីរបស់គ្នាដើម្បីដឹងពីតម្លៃអញ្ចឹងណាគាត់ថាមិនដឹងច្បាស់អីអាឆាតមកសួរទៀតហ្នឹងហើយឆាតមកវាចាំទទួលរីប្លាយ24ម៉ោងអត់តែពេលខ្ញុំធ្វើការទេត
ដែលធ្វើការទៅមានពេលណាចុចទូរស័ព្ទទៀតមែនអត់អបរណាស៊ីទាំងនេះគឺខ្នងនេះខប់ខប់បាទគឺហ្នឹងហើយខ្នងគឺមានច្រើនពណ៌គាត់ទៅយកមកថ្មីឃើញដូចជាមានពណ៌ក្រហមពណ៌ខៀវដែរហើយហ្នឹងហើយអូខេអញ្ចឹងវ៉ាន់ខ្ញុំមានប៉ុណ្ណឹងហើយហើយសម្បកកង់ខ្ញុំធ្លាប់ប្រាប់អ្នកទាំងអស់គ្នារួចហើយបាទអញ្ចឹងសូមបញ្ចប់វីដេអូប៉ុណ្ណឹងសូមហ្នឹងហើយបើសិនជាមិត្តភក្តិទាំងអស់គ្នាចូលចិត្តវីដេអូខ្ញុំកុំភ្លេចចុច Subscribe ចុចសញ្ញាកណ្ដឹងផងបាទអ្នកមកថ្មីហើយអ្នកចាស់កុំភ្លេចចុច Like ចុច Share ផងបាទហើយហ្នឹងហើយបើសិនជាចាប់អារម្មណ៍មកចង់ឲ្យខ្ញុំធ្វើការ review ម៉ូតូឲ្យឬមួយក៏ធ្វើការចង់លក់គ្រឿងលេងម៉ូតូដែល Pro ទាំងអស់គ្នាលេងម៉ូតូហើយអញ្ចឹងចង់ធ្វើការលក់វិញអញ្ចឹងទៅហើយខ្ញុំធ្វើជា video ឲ្យបាទខ្ញុំនឹងធ្វើឲ្យអត់គិតលុយគិតកាក់ទេជូនព្រីហើយនឹងហ្នឹងហើយចង់លក់ម៉ូតូលក់អីចឹងណាអាចទៅតមកបានឆាតមក Facebook ខ្ញុំបានហ្នឹងហើយនិយាយមួយខ្ញុំមកអូខេអញ្ចឹងវីដេអូនេះខ្ញុំចាប់ប៉ុណ្ណឹងបាទហើយហ្នឹងហើយជម្រាបលាមើលហ្អបងប្អូនបងប្អូនអ្នកគ្នាអបរណោស៊ីទាំងអស់គ្នាបាទបាយបាយ